Thank you.
ឡូសូមសំឡេងតែដែរខ្លាំងៗបងប្អូនគ្នាមើលមកបាទសូមផាត់អត់បងផាត់ទៅបាទអាឡើងចេះឲ្យដឹងថាបងប្អូនយើងមកហើយគាត់ស្ងោលហើយក៏បានដូចគេអត់ឲ្យសម្រួលអារម្មណ៍ដកដង្ហើមចេញដកដង្ហើមចូលអរចាស់ទេបងប្អូនចាពុកម៉ែបងប្អូននិយាយថាអារម្មណ៍នេះគេឈ្មោះអ្វីមានអត្ថន័យយ៉ាងម៉េចចាំដឹងអត់ចាំបងទីណាចឹងខ្ញុំសូមបងសូមដាសូមគ្រប់ក្តៅប្រធានអភិរក្សគ្រប់ព្រះអង្គសម្ដេចបាទឬជាលោកតាលោកយាយពុកម៉ែបងប្អូនឬជាបងប្អូនល្អមើលអត់បាទយើងក៏ជម្រាបជូនថារបាំនេះគឺជារបាំមនីមេកលាដែលជាតម្រងរបាំបុរាណហើយរបាំនេះផងដែរគឺរាំសម្រាប់បួងសួងសុំទឹកភ្លៀងបាទដូចតែខ្ញុំបានបញ្ជាក់ថាពីម្សិលមិញថាផ្នែករបស់យើងគឺគាត់មានទំនៀមទម្លាប់ប្រពៃណីជាមួយនឹងសិល្បៈទីតាទន្ទឹមគ្នាបាទអញ្ចឹងគឺរបាំនេះសម្រាប់រាំគួងសួងសុំទឹកភ្លៀងបាទសូមសំឡេងអូឲ្យមួយបានអត់